នៅពេលដែលព្រះយេស៊ូវកំពុងតែដើរជាមួយពួកសិស្សនៅក្នុងចំណោមមនុស្សជាច្រើនមានស្ត្រីម្នាក់នាងមានជំងឺធ្លាក់ឈាមអស់រយៈពេល12ឆ្នាំមកហើយនាងបានចូលមកពីក្រោយពលជីព្រះពស់ត្រង់ដោយគិតក្នុងចិត្តថាដោយខ្ញុំបានពលតែព្រះពស់របស់ព្រះអង្គប៉ុណ្ណោះនោះជំងឺរបស់ខ្ញុំនឹងបានជាហើយហើយព្រះយេស៊ូវទ្រង់បែរទៅឃើញនាងក៏មានព្រះបន្ទូលថាសង្ឃឹមឡើងកូនស្រីអើយសេចក្តីជំនឿរបស់នាងបានសង្គ្រោះនាងហើយនាងក៏ជាចាប់តាំងពីវេលានោះមក